បាទសូមថ្លែងគុំអង្គចរាន្តរៈគ្រប់អង្គទីគោរពសក្ការៈសូមស្វាគមន៍សាជាថ្មីសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងកម្មវិធីសិក្សានៅឆ្នាំទី3ជំនាញឯកទេស BBHRM ទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីថ្ងៃនេះលោកគ្រូមានផ្លាច់អារម្មណ៍តិចលោកគ្រូបានថតវីដេអូនេះសម្រាប់ប្រកេនជូននិងចែកជូនដល់គុណបងប្អូនទាំងអស់គ្នាវិញដោយសារសប្តាហ៍នេះលោកគ្រូលោកពលបានមកជួបផ្ទាល់ទេអញ្ចឹងថ្ងៃនេះយើងសិក្សាបន្តទៀតពីមេរៀនទី5ដែលយើងនិយាយអំពីការប្រស័យតាក់ទងនៅក្នុងអង្គភាពណាបាទហើយ communication in the workplace កាលពីសប្តាហ៍មុនយើងបានជជែកគ្នារួចហើយថាហើយបានយើងត្រូវចេះស្គាល់យល់ដឹងអាចធ្វើទៅបានអំពីរឿងការប្រស័យតាក់ទងហើយយើងបានដឹងរឿងបន្តបដាហើយថ្ងៃនេះលោកគ្រូគ្រាន់តែរំលឹកជូនទៅដល់អ្នកគុណបងប្អូនទាំងអស់គ្នាជាថ្មីតាមរយៈ script នៃវីដេអូឃ្លីបនេះសារជាថ្មីម្ដងទៀតនៅគោលបំណងសំខាន់សម្រាប់មេរៀននេះគឺយើងបានដឹងអំពី the four main function of communication យើងបានស្គាល់ដឹងអំពីមុខងារសំខាន់ទាំង4នៃ communication ទី2យើង discuss the step ណាយើងបានជជែកគ្នាពីជំហាននិងដំណើរការទាំងឡាយនៅក្នុងការប្រស័យតាក់ទងដែលតម្រូវឲ្យមានការប្រស័យតាក់ទងមួយជោគជ័យបាននៅក្នុងអង្គភាពយើងបានយល់ដឹងអំពីអត្ថប្រយោជន៍នៃការប្រស័យតាក់ទងហើយនឹងប្រភេទនៃការប្រស័យតាក់ទងជាដើមផ្សេងទៀតដែលនៅក្នុងអង្គភាពជាគូតែមានអូខេយើងបានដឹងហើយថាកន្លែងនេះគូគិតថាជា slide ដែលយើងរំលឹកទេបាទយើងបានដឹងហើយថាការប្រស័យតាក់ទងគឺជាផ្នែកដ៏សំខាន់សម្រាប់ការងាររបស់យើងហើយជាទូទៅត្រូវបានគេទទួលស្គាល់ថាវាជារឿងដែលសំខាន់បំផុតសម្រាប់រាល់កិច្ចការទាំងអាជីវកម្មនិងកិច្ចការងារផ្ទាល់ខ្លួនរបស់យើងហើយមែនតើទៅកន្លែងហ្នឹងគឺចង់បង្ហាញថាអ្នកណាគេដឹងថាសំដៅយើងមានការប្រស័យតាក់ទងយើងមានទំនាក់ទំនងកាលពីសប្តាហ៍មុនយើងនិយាយអំពី communication and relationship តើវាមានភាពខុសគ្នាភាពដូចគ្នានិងមានភាពប្រតិកលាស៊ីសង្វាក់គ្នាហើយយើងបានដឹងថាយើងមានទំនាក់ទំនងអត់ទៅបានគឺយើងផ្ដើមចេញពីការប្រស័យតាក់ទងយើងមានការប្រស័យតាក់ទងគ្រប់ភាពបានយើងនឹងមានទំនាក់ទំនងល្អអូខេណាបាទអញ្ចឹងឡើងគឺចង់សម្រាប់ទៅលើអញ្ចឹងហើយហើយនេះបានយើងត្រូវមានការប្រស័យតាក់ទងមានន័យថាដោយសារក្រុមហ៊ុនដោយសារអង្គភាពនេះគឺវាកើតឡើងវាមានរឿងរ៉ាវជាច្រើនណាស់ដែលត្រូវធ្វើហើយថ្នាក់ដឹកនាំហើយអ្នកទទួលបន្ទុកនៅក្នុងអង្គភាពហ្នឹងអ្នកសមាជិកនៅក្នុងអង្គភាពនេះគឺត្រូវតែជ្រើសរើសនៅមានវិធីសាស្ត្រជាច្រើនក្នុងការប្រស័យតាក់ទងដែលជាគោលបំណងសំខាន់សម្រាប់ការបញ្ជូននិងទទួលព័ត៌មានទៅលើទៅក្រោមនិងជុំវិញរចនាសម្ព័ន្ធរបស់អង្គភាពនោះគេនិយាយថាbecause corporations are very complex, they must develop numerous communication channels to move information up and down and across the organization structure. The managers communicate with their employees by walking around and talking to them informally. រឿងរ៉ាវដែលសំខាន់ទៀតដែលយើងធ្វើការប្រស័យតាក់ទងនោះគឺអ្នកគ្រប់គ្រងគាត់ចង់ដឹងព័ត៌មានពីគោលដៅសំខាន់មួយក្នុងចំណោមគោលដៅសំខាន់គោលបំណងសំខាន់នៃការប្រស័យតាក់ទងគឺយើងចង់បានព័ត៌មាន so ដូច្នេះដើម្បីយើងចង់បានព័ត៌មានអ្នកគ្រប់គ្រងខ្លួនឯងគឺគាត់ត្រូវតែ communicate ជាមួយនឹងបុគ្គលិករបស់គាត់ហ្នឹងគឺ walk around and talking មានន័យថាគាត់ត្រូវប្រើប្រាស់ channel មួយដោយសាមញ្ញងាយនឹងទទួលបាននូវព័ត៌មានត្រឡប់ពីបុគ្គលិករបស់គាត់វិញគ្រប់កម្រិតនិងគ្រប់ទីកន្លែងនៃបុគ្គលិករបស់គាត់តទៀតនឹងគឺបុគ្គលិកផ្ដល់ព័ត៌មានត្រឡប់ទៅកាន់អ្នកគ្រប់គ្រង through email memos meeting and forms of face to face communication នេះគឺរឿងរ៉ាវដែលយើងត្រូវការប្រស័យតាក់ទងណាបាទអូខេមែនតើទៅ slide ហ្នឹងយើងបានជជែកគ្នាសប្តាហ៍មុនហើយយើងក៏ត្រូវអភិវឌ្ឍនៃទំនាក់ទំនងនៃការប្រស័យតាក់ទងរបស់បុគ្គលិកដែរពីព្រោះហេតុអី many organizations have found that the key to good employee relation is communication channel ស្ថាប័នឬក៏ក្រុមហ៊ុនជាច្រើនបានយល់ឃើញថាគ
គុណលឹកដែលធ្វើឲ្យមានទំនាក់ទំនងល្អរបស់បុគ្គលិកទំនាក់ទំនងបុគ្គលិកល្អគឺការប្រសើរទៅកន្លែងហ្នឹងគឺគុណបងប្អូនសាកបងគិតថានេះហើយបានលោកគ្រូនិយាយមេរៀននិយាយបទពិសោធន៍ហើយនឹងរឿងរ៉ាវដែលកើតឡើងគឺនិយាយគេបានបងផ្ដល់យើងថាបើសិនយើងមានការប្រសើរទៅល្អនោះយើងនឹងមានទំនាក់ទំនងល្អទាំងរវាងបុគ្គលិកនិងបុគ្គលិកថ្នាក់ដឹកនាំនិងបុគ្គលិកហើយនឹង for everyone in your workplace everyone in your organization ហើយមួយទៀត channel នៃការប្រសើរទៅគឺអាចជាឱកាសនឹងត្រូវតែជាឱកាសសម្រាប់បុគ្គលិក express you know in here express their feelings គេបានបង្ហាញអំពីអារម្មណ៍របស់គេសំខាន់ណាស់ហើយបាន manager ជាពិសេសអ្នកធ្វើការងារក្នុងវិស័យ HR ហ្នឹងគាត់ត្រូវតែស្វែង you know like គាត់ត្រូវតែ explore and read people feeling គាត់ត្រូវតែស្វែងរកហើយយល់ដឹង feeling របស់បុគ្គលិកតាមរយៈអីគឺ information or behavior information yeah ហើយ information ដដែលគឺនៅពេលដែល supervisor are familiar with employment policy and employees are aware of the rights មានន័យថាគ្រប់រូបគឺគាត់មានសិទ្ធិក្នុងការទទួលយកព័ត៌មានជាពិសេសព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងអង្គភាពដូចជាគោលនយោបាយច្បាប់ទម្លាប់របាយការណ៍របៀបរបបទម្រង់បែបបទប្រតិបត្តិការឬក៏អីផ្សេងៗចឹងកាលណាគាត់យល់ដឹងកាន់តែច្បាស់គឺមានន័យថាគឺជាលក្ខខណ្ឌនៅក្នុងការកាត់បន្ថយនិងធ្វើឲ្យរួមតូចនៅការយល់ខុសនិងការកសាងកំហុសដែលកើតឡើងណាកន្លែងហ្នឹងបាទហ្នឹងហើយគឺជាអ្វីដែលសំខាន់នៅក្នុងការអភិវឌ្ឍទៅលើការប្រសើរទៅឥឡូវយើងក្លែកមើលអំពីនិយមន័យវាតើការប្រសើរទៅគឺជាអ្វីដែលគុណបងប្អូនគ្រប់គ្នាពេលឃើញអារម្មណ៍ស្គាល់ជាទៅការថ្នាក់ដឹកនាំស្គាល់វិទ្យាល័យលោកគ្រូតាមវិបត្តិដំបងប្រធានសាលាលោកគ្រូក៏ឬក៏ your friends your classmate គេយើងតែងតែមានការប្រសើរទៅ for what and what is it សម្រាប់អីហើយគឺជាអីឆ្លើយ 1 2 3 yes right គឺមានន័យថាយើងជាដំណើរការក្នុងការបញ្ជូនព័ត៌មានពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀត is the process of transferring the information from one entity to another បញ្ជូនព័ត៌មានណា communication ទោះបីប្រភេទឬក៏ channel ព័ត៌មាននោះតាមរយៈរូបភាពអីក៏ដោយណាបាទទី2 is the exchange of thoughts idea information or feeling between individuals using speech writing gesture and artistic expressions គឺជាការផ្លាស់ប្ដូរគ្នាទៅវិញទៅមកនៅទស្សនៈគំនិតព័ត៌មានអារម្មណ៍រវាងបុគ្គលនិងបុគ្គលតាមរយៈការប្រើប្រាស់សម្ដីការសរសេរកាយវិការឬក៏បែបរបៀបជាការបង្ហាញនៅសិល្បៈរូបភាពសិល្បៈអីផ្សេងៗជាដើមអញ្ចឹងទាំងអស់នោះគឺជារបៀបដែលគេធ្វើការប្រស័យតាក់ទងអញ្ចឹងបានសំណួរសួរថាតើចំណុចណា how good your communication skill តើការប្រស័យតាក់ទងឬក៏ជំនាញនៃការប្រស័យតាក់ទងរបស់អ្នកគឺល្អប៉ុណ្ណាអូខេមានបុគ្គលមួយឆ្លើយថា easy for me ងាយស្រួលសម្រាប់ខ្ញុំគ្រាន់តែនិយាយគ្រាន់តែធ្វើកាយវិការគ្រាន់តែសញ្ញោគ្រាន់តែ send message គ្រាន់តែសរសេរ it's very easy but typically គឺពិបាក communication is not easy for me and for my work but it is possible វាពិបាកយើងគិតថាវាពិបាកវាអត់ស្រួលប៉ុន្តែយើងអាចធ្វើវាបានហើយបានលោកគ្រូនិយាយថាការប្រស័យតាក់ទងវាអត់ស្រួលពីព្រោះដើម្បីឲ្យអ្នកដែលគេស្ដាប់ឬក៏ទទួលត្រង់តាមព័ត៌មានយើងគេយល់ what you want to say see អនុបានពិបាកឧទាហរណ៍ដូចជាhow do you deliver your key message your important message តើអ្នកផ្ដល់សារដែលត្រឹមត្រូវដែលពិតប្រាកដដែលសំខាន់ទៅកាន់អ្នកស្ដាប់ដល់របៀបណាវាមិនមែនដូចជាគ្រាន់តែជាទំនាក់ទំនងបែបទំនៀមទម្លាប់បែបជីវភាពនៃរបស់យើងទេហ្នឹងណាបាទ for example counter writing ចឹង
chẳng tầm bấy ở dương bậc cái chỉ muốn writing ban nhưng thực chỉ mình writing skill dương chút nâng biểu được vào mấy cái gì dương score ở sầm tôi được cả sẽ dương ban score tầm pi prophet được cả sẽ tụm rung được cả sẽ sầm nào sẽ dương mới sẽ đã vì đây sẽ dương mới sẽ làm việc hay dương mới sẽ cả chung mình anyway đang ở nâng cơ chi repeatable được cả sẽ tiếp tục not easy but start from you not easy but you can do it not easy you can learn about it you see that is your នេះគឺជាជំនាញដែលអ្នកខាននឹងបានអ្នកដែលធ្វើកិច្ចការងារក្នុងវិស័យ HR ឬ management anyway that is communication skill done and excellent លោកគ្រូក៏ដឹងថាពីគុណបងប្អូនបានឃើញលោកគ្រូក្នុងរយៈពេលហ្នឹងយល់ដឹងថាការភាសាកតុងយ៉ាងម៉េចណាក្នុងថ្នាក់រៀនរបស់យើងដែរប៉ុន្តែជាការពិតលោកគ្រូធ្លាប់ទទួលការសរសើរការទទួលស្គាល់ពីរបៀបរបបនៃការភាសាទៅគ្រប់ level កម្រិតនិងប្រភេទនៃការភាសាទៅទាំងអស់អញ្ចឹងមិនយើងត្រូវទៅសិក្សាពីវាអូខេនេះគឺជាការភាសាទៅ anyway ត្រូវចាំថាការភាសាទៅគឺជាការបញ្ជូនការទទួលព័ត៌មានពីសំណាក់បុគ្គល2នាក់ជាក្រុមច្រើនអ្នកនៅក្នុងអង្គភាពទាំងមូលនោះគឺជានិយមន័យនៃការភាសាទៅអូខេក្នុងមេរៀននេះដែរគោលបំណងនៃការភាសាទាក់ទងនោះគឺគេ intend to send and receive information គឺមានន័យថាក្នុងគោលបំណងដែលយើងចង់ផ្ញើនិងទទួលព័ត៌មានយើងជាអ្នកផ្ញើឬក៏គេជាអ្នកផ្ញើយើងជាអ្នកទទួលឬក៏គេជាអ្នកទទួលនេះគឺជាវត្ថុបំណងនៃការភាសាទាក់ទងទី2 to persuade ដើម្បីបញ្ចុះបញ្ចូលអ្នកបកកែបញ្ចុះបញ្ចូលបានរបស់អ្នកទេតើអ្នកពូកែក្នុងការបញ្ចុះបញ្ចូលអ្នកទិញរបស់អ្នកទេក្នុងនាមជាអ្នកលក់តើអ្នកបកកែបញ្ចុះបញ្ចូលចៅវាយនេះរបស់អ្នកក្នុងការដំណងប្រាក់ខែទេតើអ្នកបញ្ចុះពូកែបញ្ចុះបញ្ចូល or to request ដើម្បីស្នើសុំបុគ្គលរបស់អ្នកឲ្យជួយការងារឲ្យបានលទ្ធផលល្អឲ្យបានទាន់ពេលវេលា for that's all communication skill to inform ផ្ដល់ព័ត៌មានណាឧទាហរណ៍យើងមានប្រជុំយើងមានកិច្ចការងារសំខាន់ដែលយើងត្រូវផ្ដល់នឹងផ្ទៃបញ្ជូនព័ត៌មាននោះឲ្យបានលឿនតាមរបៀបអីជាដើមឡើង and relationship between sender and receiver គោលបំណងគឺ make sure ថាយើងផ្ដល់ឲ្យគេបានត្រឹមត្រូវហើយយើងអ្នកទទួល make sure ថាយើងយល់មេរៀនឬក៏យល់ការផ្ដល់ព័ត៌មាននោះ that's why នេះគឺជា objective អូខេសាលបងកិច្ចជួនកាលយើងគ្រាន់តែទទួលព័ត៌មានទទួលមិនច្បាស់ផងទទួលមិនល្អផងដឹងតែគេទៅធ្វើមិនផងអញ្ចឹងមានរឿងអីដែលយើងគិតថាយើងទៅឆ្លើយនឹងអាចធ្វើកិច្ចការងារទៅបានអូខេតែគូសុំសម្រាប់2នាទីឡប់មកវិញលើហើយគិតសាក់លបងគិតទាំងគ្នាថាតើកន្លែងនេះគេចង់និយាយពីអីលោកបញ្ញា
Ok, chẳng dừng bạn khuyên xâm nụ nè, chẳng dừng bắt đầu tiết cứ four function of communication. Một nghĩa tầng 4 là các bạn sẽ tổ thì mỗi cứ knowledge management các bạn chúng ta đấng chia sẻ được sao sự là các công tác sang sau này còn thay nè mà trong như những sự lên đồng hành thì mỗi các bạn chúng ta đấng TP sự cam hợp hiệp nơi sầm rọ sầm bùa càng nghĩa thì bay đầm rơi ca để chăm bách vẽ con cho mỗi nâng cả một bình càng nghĩa nên thì bốn cả thuật sự sầm bách chợ trên như mở cô bồng nón miền bồng man chúng nói hay nâng mục tiêu là bỏ vì út từ ho tìm muội các cái phong chúng đã đằng ta hãy để ban dương thử còn này trẻ hay có đăng được điểm để cam sai để tốt sẽ và dương đăng kể for example dương scroll một nút đồng bồn cái ai đăng dương thà còn dương chi nè chi nè cứ bồng liên chi mình tới đi chi nè thôi vì cả nghiên không được sai đi có chỉ pet rồi có trên chỉ có bò ở trong tự cái anh đang mang được điểm nào dễ lúc hai cứ chia các phải sai tổ ok nếu bây giờ dân miền các phải sai tổ lỏ bạn xong tích nát bạn xong tích là cũng tốt đẹp và chúng xuống bó phải bạn bạn và tỏ thì bạn á bạn các phải sai được tốt chui nè thì muối bằng cơn tầm nè tầm nông càng nghĩ nên càng nghĩ khổng thì tí improve performance and productivities bằng cơn càng nghĩ nên lực kịp càng nghĩ thì bây foster an open creative environment bằng cơn nơi bài giả ca càng nhiều đồ chủng hó hay nắng miền ca trái product simហើយទី4គឺ solve problems effectively គឺដោះស្រាយបញ្ហាដោយប្រសិទ្ធភាពជាមានន័យថាឧទាហរណ៍តើកន្លែងនេះយើងសាកល្បងគិតទាំងអស់នេះថាបង្កើនគ្រាន់តែប្រសើរទៅទងល្អបង្កើនទំនាក់ទំនងការងារ why ហើយដល់របៀបណាផ្ដើមចេញពីនឹងយើងទទួលស្គាល់ថានៅពេលដែលយើងមានការប្រសើរទៅទងនេះនឹងល្អពេលនោះគឺភាពសាមញ្ញនឹងកើតឡើងជាភាពសាមញ្ញនឹងកើតឡើងយើងងាយនឹងទទួលបានពីព័ត៌មានពីគ្នាសម្រាប់ទំនាក់ទំនងហើយនឹង teamwork របស់យើងកាលណាយើងមានព័ត៌មានល្អឆ្លងដល់ទី2គឺយើងប្រឹងប្រែងនឹងធ្វើកិច្ចការងារទៅតាមព័ត៌មានជំវិញនឹងការធ្វើsựសម្រេចចិត្តពេលនោះហើយ productivity របស់យើងគឺកើនឡើងឧទាហរណ៍ថាយើងទទួលបានព័ត៌មានពីសាលារៀនប្រឡងធ្វើ quiz ហើយនឹងបំពេញទៅលើទីការរដ្ឋបាលផ្សេងៗ productivity របស់យើងគឺអីគេជាប់ពី performance យើងបានល្អហើយតទៅទៀតគឺយើង open សម្រាប់ការងាររបស់យើងហើយចុងក្រោយគឺយើងដោះស្រាយបញ្ហាបានទាន់ពេលវេលា effective learning គឺចំសម្រាប់ទៅទាំងត្រឹមត្រូវទាន់ពេលវេលាហើយនឹងឆ្លើយតបទៅនឹងស្ថានភាពបានល្អពិតជាក់ស្ដែងណាទីទូទៅការប្រសើរតាក់ទងអ្នកដែលបកកែអ្នកដែលចេះល្អគឺត្រូវតែបកកែទាំង3ទី1គឺ oral គឺការផ្ទាល់មាត់ទី2 written សរសេរទី3នឹងកាយវិការចឹងហើយបានកន្លែងហ្នឹងទីគុណបងប្អូនត្រូវសិក្សានិងស្វែងរកបន្តថាចំណុចណាដែលយើងនិយាយថាល្អចំណុចណាដែលយើងគួរជៀសវាងទាំងការសរសេរ
ទាំងការផ្ទាល់មាត់ទាំង non-verbal ដោយកាយវិការពេលខ្លះយើងគ្រាន់តែប្រកែនិយាយប៉ុន្តែយើងអត់ប្រកែទំនាក់ទំនងប្រកែតាក់ទងទេគ្រាន់តែការនិយាយរបស់យើងណាទីពីរការសរសេររបស់យើងមិនគ្រាន់តែសរសេរ SMS Messenger ឬក៏ឆាតប៉ុណ្ណឹងគឺតែយើងប្រកែសរសេរទេលក្ខខណ្ឌនៃការងាររបៀបរបស់ការងារទាំងអាជីវកម្មដូចយើងត្រឡប់មកវិញអំពីគោលបំណងសំទោសអំពីមុខងារដ៏សំខាន់មួយក្នុងចំណោមមុខងារទាំង4របស់នៃការផ្សាយតងគឺការមើលវាស់វែងនឹងអាចដឹងពីរឿងសមត្ថភាពការងាររបស់យើងឬក៏ចំណេះដឹងរបស់យើងគ្រាន់តែមកបន្តយើងសរសេរខុសជាប្រកែផ្សាយតតងមួយគេអានមកគេឃើញថាយើងសរសេរខុសយើងនិយាយអត់ត្រូវប្រើកាយវិការអត់ត្រូវចឹងតែស្វ័យអញ្ចឹងហើយបានតែគុណបងប្អូនស្វែងយល់បន្ថែមណាថាតើដើម្បីកាយវិការទាំងឡាយណាដែលត្រូវជៀសវាងពេលនិយាយបដាយើងទៅធ្វើកាយវិការណាដែលអ្នកស្ដាប់របស់យើងទទួលបាន for example អូខេចឹងឥឡូវយើងមើលអំពីនិយមន័យរបស់វាទី1 oral communication ការប្រស័យតាក់ទងដោយផ្ទាល់មាត់ is the ability to use speech គឺជាសមត្ថភាពក្នុងការប្រើប្រាស់ពាក្យពេចន៍គឺជាសមត្ថភាពក្នុងការប្រើប្រាស់ពាក្យពេចន៍ដើម្បីផ្ដល់និងផ្លាស់ប្ដូរទៅវិញទៅមកនៅគំនិតហើយនឹងព័ត៌មាន We use this skill to greet people, take message, reassure, persuade, seek information and resolve conflict យើងប្រើជំនាញនេះគឺដើម្បីទទួលប្រតិភៀវណាសំខាន់ណាស់ឧទាហរណ៍ដូចជារឿងអីបើធ្វើការងារនៅក្នុងវិស័យទេសចរណ៍វិស័យបដិសណ្ឋារកិច្ចក្តីឬក៏ក្នុងនាមយើងជាអ្នកលក់អី anyway anything គឺគាត់ត្រូវតែ greet people ល្អ take message ទទួលយកសារផ្សេងៗ reassure គ្រប់គ្រងបញ្ចុះបញ្ចូលទៅស្វែងរកព័ត៌មានក្នុងការដោះស្រាយចំណុចផ្សេងៗនោះគឺជា oral communication ឥឡូវឧទាហរណ៍ដូចជារឿង seek information យើងប្រកែកមាត់ណាយើងវិញផ្លូវយើងបាត់បង់ទឹកដើមផ្លូវដែលទៅយើងអាចសួរគេតាមរយៈ oral ប៉ុន្តែពេលខ្លះយើងសួរគេគេអត់ឆ្លើយប្រាប់យើងក៏អាចកើតមានដែរអញ្ចឹងបានឡើង oral ហ្នឹងគឺគេចង់ថាហេតុអីបានគេទៅនិយាយជាមួយបុគ្គលនឹងបានមនុស្សដូចគ្នាយើងទៅនិយាយជាមួយគាត់នឹងអត់បាន why ហេតុអីនោះគឺជា skill ហើយនោះគឺជាការអនុវត្តជាក់ស្ដែងកន្លែងនេះគឺប្រយ័ត្នប្រយែងមែនទែនដើម្បីធ្វើវាបានយើងត្រូវមាន confidence យើងត្រូវមាន techniques យើងត្រូវមាន skill ណាយើងត្រូវមានទំនុកចិត្តយើងត្រូវមានបច្ចេកទេសយើងត្រូវមានជំនាញហើយយើងត្រូវយល់ដឹងអំពីវាបានយើងធ្វើវាបានល្អជាពិសេសគឺ confidence នឹងមកគឺទំនុកចិត្តខ្លួនឯងតែម្ដងហើយគេនិយាយតទៀតថា like in here listening as well as talking នៅពេលដែលការប្រស័យតាក់ទងគឺយើងក៏ត្រូវស្ដាប់ផងដែរយើងអត់គ្រាន់តែ talk ទេចំណុចមួយគេនិយាយថា oral communication is about more than just talking it's about listening to ការប្រស័យតាក់ទងដោយផ្ទាល់មាត់គឺសំដៅទៅលើការនិយាយនិងការសម្ដែងតាក់ទងដោយផ្ទាល់មាត់គឺសំដៅទៅលើ you know like it's about more than just talking អត់ត្រឹមតែជាការនិយាយទេប៉ុន្តែវាជាការស្ដាប់ផងដែរ you need to respond to others ស្ដាប់ដើម្បីឆ្លើយតបទៅកាន់អ្នកដទៃឆ្លើយតបបានតើយើងយល់ដឹងពីរបៀបនៃការដោះស្រាយឬក៏ឆ្លើយតបនៅក្នុងកម្រិតនៃទំនួលខុសត្រូវការងាររបស់យើង yeah that's oral communication any question សំណួរអាច leave in your message or in my messenger message and ខ្ញុំនឹងឆ្លើយជូនដល់គុណបងប្អូនទីពីរការសរសេរដោយដៃឬក៏ការបោះពុម្ពចឹងប្រយ័ត្នប្រយែងណាបាទគឺយើងដែលខ្លះសរសេរឲ្យតែបានតែលោកគ្រូគាត់ផ្ដល់យោបល់ថាបើគេបានស្គាល់នឹងដឹងយើងថាយើងជាអ្នករៀនសូត្រហើយកំពុងរៀនមហាវិទ្យាល័យហើយកំពុងធ្វើការហើយកំពុងប្រកបអាជីវកម្មនៅក្នុងវិស័យការងារដែលប្រើប្រាស់ចំណេះដឹងហើយយើងព្យាយាមសរសេរវាឲ្យត្រូវទាំងអក្ខរាវិរុទ្ធទាំងខ្លឹមសារឃ្លោងឃ្លាហើយនឹងអីចឹងទៅណាបើភាសាអង់គ្លេសវិញវាកាន់តែពិបាកអញ្ចឹងហើយដើម្បីឲ្យ good communication skill in English យើងត្រូវចេះ English writing English យើងទៅរៀនអំពី writing skill យើងយល់ដឹងពីរបៀបរបបនៃការសរសេរ grammar vocabulary
everything ខ្មែរក៏អញ្ចឹងដែរណាបាទដូចគ្នាអញ្ចឹងហើយបានយើងទៅ stop and check ខ្លួនឯងថាតាមរយៈបទបង្ហាញរបស់លោកគ្រូនេះថាតើពី1ដល់10 0ដល់10តើការផ្សាយទាក់ទងរបស់យើងដល់កម្រិតណា See yes មួយទៀត non-verbal communication ការប្រើការផ្សាយទាក់ទងដោយកាយវិការគឺជាវិធីសាស្ត្រដែល people convey a message គឺជាវិធីសាស្ត្រដែលបុគ្គលិកឬក៏មនុស្សនោះគឺគាត់បានបញ្ជូនសារទៅកាន់អ្នកដទៃដោយប្រើកាយវិការឬក៏ការបង្ហាញដោយគ្មានការប្រើសម្ដីឬក៏ការសរសេរទេឧទាហរណ៍ថាមុខក្បាលសញ្ញោជាដើមហ្នឹងទៅណាបាទឬក៏ការបញ្ចេញវាសនាមញញឹមផ្សេងៗអញ្ចឹងកន្លែងនោះគឺជាការប្រសាទតងដោយកាយវិការមានន័យថាគឺជា action or gesture facial expression etc គឺជាសកម្មភាពឬក៏ជាកាយវិការដែលបង្ហាញទៅកាន់ facial expression ទៅកាន់ការបង្ហាញតាមរយៈទឹកមុខរបស់យើងជាការបញ្ជូនទៅកាន់ transmit most info in first meeting ជាការបញ្ជូនភាគច្រើននៅក្នុងការប្រជុំគឺយើងប្រើកាយវិការឯណាបាទការនិយាយគឺត្រូវប្រើកាយវិការឯដូចជាជំនាញអញ្ចឹងក៏ថាបានដែរណាបាទសាប់ប្រឡងជំនាញទៅកាយវិការចង្អុលមុខគណៈកម្មការចង្អុលមុខទស្សនិកជននេះខុសរឿងដែលគេអត់ផ្ដល់បន្ទុកឬក៏ផ្ដល់ការគ្រប់គ្រងកាន់យើងក៏ថាបានពីព្រោះវាមានឥទ្ធិពលដូចអញ្ចឹងណាបាទឥឡូវយើងមើលអំពី process នៃការប្រសិទ្ធតាក់ទង process នៃការប្រសិទ្ធតាក់ទងនៅក្នុងរូបនេះគេចាំបង្ហាញថាគឺជាអត្ថន័យនិងខ្លឹមសារបំពេញនិយមន័យវិញផ្ដើមចេញពីប្រភពនៃការផ្ដល់ព័ត៌មានគឺគាត់ទៅ trace រក channel រកវិធីសាស្ត្រក្នុងការផ្ដល់ព័ត៌មានទៅកាន់ receiver អ្នកទទួលព័ត៌មាន That's why you know like នៅក្នុងមេរៀនទី1 chapter 1 chapter 2 គឺយើងទៅ school behavior try to understand the people behavior why because communication for communication តើអ្នកស្ដាប់របស់យើងអ្នកទទួលព័ត៌មានរបស់យើងគឺជានរណា For example យើងនិយាយភាសាអង់គ្លេសទៅកាន់ security guard យើងនិយាយភាសាអង់គ្លេសទៅកាន់ពុកម៉ែយើងដែលនៅtrongកាត់មាត់ញោមស្រែចម្ការយើងប្រើពាក្យសំខាន់ធ្ងន់ពេក For example ណាឬក៏ការសួររបស់យើង even yourself យើងមិនយល់ផង regardless អ្នកស្ដាប់ផ្សេងទៀតគឺគាត់កាន់តែទៅទៀតហើយ For example so ដូច្នេះគឺត្រូវយើងត្រូវ channel របស់ត្រឹមត្រូវណាកន្លែងហ្នឹងនោះហើយគឺជាជំនាញនិងចំណេះដឹងនៃការផ្សាយតាក់ទងហើយ even your receiver អ្នកទទួលក៏ដោយដូចគុណបងប្អូនកំពុងរៀនអញ្ចឹងបើសិនមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់ទេខ្វល់ទុកកន្លែងហ្នឹងគឺស្ដាប់ទៅដូចជាអត់យល់ច្បាស់អញ្ចឹងទៅត្រឡប់សួរមកកាន់គ្រូជា feedback ទៅកាន់ source វិញទៅកាន់អ្នកដែលផ្ដល់ព័ត៌មាននឹងវិញអូខេនេះហើយគឺជា communication process ការផ្សាយតាក់ទងដែលជោគជ័យគឺការផ្សាយតាក់ទងនៃការគឺជាការប្រសាទតាក់ទងទាំងឡាយណានៅកន្លែងការងារណាគឺប្រធានឬក៏ថៅកែដាក់ការងារឲ្យបុគ្គលិកធ្វើឬក៏បញ្ជូនព័ត៌មានឲ្យបុគ្គលិកទាំងអ្នកដាក់ការងារទាំងអ្នកបញ្ជូនព័ត៌មានយល់ដឹងពីព័ត៌មាននោះចេះនៅវិធីសាស្ត្រដែលគេធ្វើហើយអ្នកដែលទទួលនោះគឺយល់ដឹងអំពីរបៀបនៃការធ្វើដូចគ្នា the same that's why គឺយើងត្រូវ you know like we ត្រូវ talk each other and feedback ហើយលោកផ្ដាំជាបុគ្គលិកជាសហការីជាអ្នកទទួលព័ត៌មានកុំខ្លាចសួរគាត់ថាយើងអត់ចេះយើងអត់យល់យើងអត់ទាន់នៅរបៀបដែលគាត់ធ្វើនៅរបៀបដែលគាត់ចង់បានណា before you leave before you say okay make sure that you understand what your managers want you to do មុនពេលដែលយើងចាក់ចេញមុនពេលដែលយើងឈប់យើងត្រូវ make sure ថាយើងយល់អ្វីដែល manager យើងចង់ឲ្យយើងធ្វើអូខេslide បន្តនៅក្នុងទំព័រទី53នៅក្នុងមេរៀនរបស់យើងគឺយើងនិយាយអំពីការផ្សាយតាក់ទងតាមរយៈ email ណាបាទការផ្សាយតាក់ទង email គឺមានន័យថា
chỉ cảภาษาแต่ตรงตามเรียกการศึกษา in the workplace ในกลางการเงีย the typical and the essentially of การภาษาแต่ตรงและสำคัญจริงๆคือตามอีเมลเพลการสำคัญแต่งระเบียบในการต่อคนเรียนเหมือนเชียร์การเงียตัวเลยเซ็งๆสำนักนี่คืออีเมลกิจบันกิจประใช้ในกลางการเงียจังวิเลิกการยื้อคือการศึกษาอีเมลนู้นแต่ดำเนินหนึ่งทีมที่เอาเตียงเนี่ยประอีเมลเอาให้บันทึก that's why ดิคุณบอกคนเถิดแต่โจทย์ศึกษามันที่ต่างปี how to use email go to Google từ Google แล้วก็từ ไปเวลีนามูจะเช็คที่คือtừ ยนต์ดังอัมปีการศึกษาอีเมลถ้าตั้งที่ศึกษาอีเมลทำตัวเราเป็นไงIt's not just me, not just you, even like top management ก็คนนั้นแต่ตอนสื่ออีเมลบานอ๋อใช่เป็นข้อก็อัดข้อสมมติจะสื่อขึ้นมายื่นสื่ออังกฤษบานอ๋อยังจับตามสื่อขึ้นมาบางเนี่ยตัวซาตามเรียอีเมลบางยื่นจิขึ้นมาปัจจัย anyway ในครั้งนั้นกลายเป็นการมือก็เลือกจุดยื่นสื่ออังกฤษยื่นชี้ยื่นสื่อให้ถึงยื่นถึงศึกษาพิเศษถึงจำท่าการสื่ออีเมลคือชอบบัญชีพิสมันพิเตียนที่มวยบางการอีเมลที่พิสานเลยชอบบัญชีพิกำลังสมันที่จำเป็นต้องพิสานเลยชอบบัญชีพิกำลังจำเป็นต้องในวิธีระบบในการสื่อนะชอบบัญชีพิตัวที่ระบบยังได้จังยืนเถอะจะอยู่ดังวิบีนะบ้านครูก่อนแต่เลิกอุติหอนึงจะเช็คการเงินเพื่ออีเมลทำปัดวิมินภาษาวิชานะอะไรนั่นมีเถอะการกู้วิบงหายกรอนแต่กูเต้นจุ่มนับรำเป็นคนบอกโอนมุ้ยกับอะไรนึงท่า before you click the send มุนเป็นอะไรยังจัด send คือ make sure ท่าอีเมลระบบยังทำเธอโอเคอยากอะไรบท sentences grammatical sentences meaning purpose and everything ให้เธอ make sure ท่าอีเมลระบบยังนั้นยังช่วยคนเอง and what do you want เอาไปแต่ยังจังยังที่ก่อนยังจังคนไหนให้จำหวังในอ่านคือไม่หยุดให้ make sure ท่าอีเมลระบบยังคือมันทั่วโค้ดอารมณ์ในตัวเต้มันปะปนในตัวเต้ที่เป็นเส้นในสนับระบบยังนั้นจัง anyway before you click the send วันเป็นแต่เนี่ยจะ click send เธอ make sure ท่า your email completely and smoothly and appropriate way คือทำเธอต่อให้จำส่วนกูมาวิ่งนะไอ้ messenger voice สำเร็จกับมันได้ที่ messenger มอลกูท่าไอ้กิจติดกูนึกใช้ชูน individual แล้วก็แต่ตามโปรแกรมบริการบอกผมนี่คือชีวิตของนักบัตรประชาชนคนไหนบอกลูกกูยังเมื่อตอนอุปสรรคในการภาษาแต่ตัวยืนถือดังวิธีหาได้บันการภาษาแต่ต้องชี้ปัญหาโอเคเอาไว้จะชี้ปัญหาสำหรับการภาษาแต่ตรงหรือก็ยังอันยิ่งที่อุปสรรคโอเคแล้วกูจะเลยยังสารบองกันต่อนี่มือต่อนี่ให้ชิมสไลด์ต่อนี่ติ๊กหนึ่งบันประมาณok tí mùi differences in perceptions cái cách khơi khóc nè được có khóc kiểu khóc nèใน perception ยังนึกkhông tha taนึกkhông perception คือมันอีกหลังคือพรามเชิงปีhướng cái kêพรามเชิงปี idea knowledge culture habit
hay năng practice tiếng Anh nó cứ chỉ perception chẳng cả nam nó màu xinh ní màu cái lạnh khóc ní cứ perception nó cứ different cứ khóc ní chẳng thấy hai phó bạn mình muối được có bậc sản muối dương thử riêng tiếng phơi ca nâng rung nơi chỉ muối nâng mình lúc khóc ní chỉ ra that's why we try to understand people by your behavior được không mình là dương ban có chút đi ha thì bị incorrect filtering cứ đó của mình ăn thử nhé ăn thử lại nó cứ sầm đan từ lơ you know filter đây là spokesperson nè đó nè mình chun xa nè đó của mình nó cứ có bật thái có bật thoi cả bật thái của con đang lực đang khoa đang ăn thử bật thuốc bầm non này sẽ dùng lại nó cứ chỉ opposite lại nó cứ chỉ phảiที่ไปปัญหาพิซซ่าการประกอบพิซซ่าก็ยืมนเช็คกันหรือก็ambiguityเช็คกันคือสัญญาณตัวสแลงพิซซ่าได้ตามแบบบอลให้ ambiguity พิซซ่าจับบังนั่นแบบแล้วนั่นคือชื่อภาษาได้ผู้จังให้บันเดี๋ยวไปได้ยิน delivery the message รอสารก็ยืมถึง make sure ท่าตาหนุนนั่งคือชื่อ audience ของยืมนะแล้วนั่นคือชื่อ audience ของยืมhay tí 4 ព័ត៌មានច្រើនពេក information overload ព្រោះជាទូទៅកម្រិតនៃការទទួលព័ត៌មានរបស់យើងទាំងអស់គ្នាគឺមានកម្រិតអញ្ចឹងកាលណា information overload គឺអាចធ្វើឲ្យយើងមានបញ្ហាហើយបន្តទៀតគឺ poor listening ពេលខ្លះជាទូទៅយើងអត់សូវខ្វល់ខ្វាយពីការស្ដាប់ទេយើងគិតថាការស្ដាប់នោះវាមិនបញ្ហាទេប៉ុន្តែកន្លែងគឺ different គ្នានេះយើងគ្រាន់តែលឺនិងស្ដាប់នឹងខុសគ្នាស្ដាប់ដោយសកម្មឬក៏ស្ដាប់ដោយយល់ច្បាស់ចឹងហើយបន្តទៀតគឺអារម្មណ៍ខាងក្នុងខុសគ្នាហើយនឹងប្រវត្តិនឹងខុសគ្នាដែរណាបាទសុំតិចណាបាទbạn chủ có ở chia sẻ mình cô chú con những thằng chú con tôi đỡ con là cô chú tớ có và xong xong những sân trần trần cho mình chú tớ chúng tôi và ok bạn xong tỏ tiết bạn nếu như mơ rút nữa vì hai bên chỉ tập không cài chứng for example cùng dây chran you do for min chran for example your boss the manager say you do this check your list you see chran pay your overload for min cứ dùng cái tuột bạn chẳng cứ thôiបញ្ហាហ្នឹងវាការឡើងសម្រាប់ការផ្សព្វផ្សាយនេះគឺជារូបភាពចាយចាយមួយសម្រាប់ការធ្វើឲ្យការផ្សាយទៅតងមានប្រសិទ្ធភាពបាននេះគឺជាសម្ដីពិតរបស់លោកប្រាក់អូបាម៉ានៅពេលដែលគាត់ធ្វើបទកថានៅសាកលវិទ្យាល័យញូវយ៉កមួយនៅក្នុងយុទ្ធនាការនៃការរកសម្លេងឆ្នោតនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងរដូវកាលគាត់ជាប្រធានាធិបតីលើកដំបូងលើកទី1គាត់ត្រូវ be clear ឲ្យច្បាស់មានន័យថានៅពេលដែលគុណបងប្អូនចង់ជួបគេចង់ជួបលោកគ្រូចង់ជួបមិត្តភក្តិយើង
you know, like be clear about what your purpose, clear thời cho ba hàng piền cô bụng nonរបស់យើងថាយើងចង់យល់ចង់ដឹងអំពីអី clear purpose ព្រោះការផ្សាយទៅតងយកមកថាយើងណាត់ជួបនរណាគេម្នាក់ស្រាប់តែយើងអត់ដឹងឲ្យជួបអីផងគឺទេអត់ដឹងអត់បានដឹងទីពីរ think before you speak សូមគិតឲ្យបានច្រើនមុនពេលនិយាយមានន័យថាជាការពិតអ្នកស្ដាប់របស់យើងគឺសុទ្ធតែជាមនុស្សនៅជុំវិញខ្លួនរបស់យើងសុទ្ធតែជាអ្នកសិក្សាជាអ្នកធ្វើការជាអ្នកប្រកបរបរអាជីវករ anyway anyone you see គិតគេចេះឈឺចាប់គេចេះខូចចិត្តគេចេះអាចទាំងដឹងច្រើនជាងយើង for example អញ្ចឹងយើងត្រូវគិតថាតើអ្វីដែលយើងត្រូវនិយាយទៅកាន់គេហ្នឹងវាសមរម្យឬក៏អត់ហើយទី3គឺ listen សូមស្ដាប់មួយក្នុងកន្លែងធ្វើការរបស់យើងស្ដាប់គេផងទាំងក្រុមការងារខាងក្នុង internal group របស់យើងទាំង external កត្តាខាងក្រៅទាំងថ្នាក់ដឹកនាំយើងនៅឡើងស្ដាប់ហើយទី4គឺយើងគោរពដល់ការគោរពគេហើយនឹងចុងក្រោយគឺ body language សំខាន់ណាស់អញ្ចឹងដែលគុណស្វែងយល់ណាស្វែងបន្តទៀតថាតើ body language កន្លែងណាដែល accept ទទួលយកបាននិងមិនទទួលយកបាននៅកន្លែងការងារគឺច្រើនណាស់ណាពេលខ្លះវាអាស្រ័យទៅលើរបបនៃបទបរិបទហើយនឹងវប្បធម៌របស់យើងគិតថាមិនអីឧទាហរណ៍យើងប្រើពាក្យថា sexy lady sexy girl នៅកន្លែងធ្វើការងារណាឬក៏យើងអីគេ body language យើងដែលទៅបាក់ពីបែបជា sexual harassment ឬក៏ជាបែប sexual ឬជាការគំនិតកំហែងវាមានរឿងរ៉ាវជាច្រើនទៀត that's why គឺសំខាន់ណាស់កន្លែងហ្នឹងណាបាទOkay. ហើយយើងបានដឹងមួយទៀតនៅ slide នេះគឺនៅក្នុងទំព័រមេរៀនរបស់យើងគឺទំព័រទី55គឺមានន័យថាជាទូទៅការផ្សាយតាក់ទងគឺដើម្បីផ្ដល់ព័ត៌មានត្រឡប់អញ្ចឹងនៅពេលដែលយើងការផ្ដល់ព័ត៌មានត្រឡប់ទៅកាន់មិត្តភក្តិរបស់យើងអត់សំទុះទៅកាន់បុគ្គលិករបស់យើងជាពិសេសគឺយើងត្រូវមានរបៀបរបបយ៉ាងម៉េចយើងត្រូវមាន guideline នៃ feedback យ៉ាងម៉េចទីមួយគឺ focus on specific behavior ផ្ដោតទៅលើកប្បកិរិយាជាក់លាក់មានន័យថាយើងបានសិក្សាពីកប្បកិរិយារបស់គាត់យើងបានដឹងពីកប្បកិរិយារបស់គាត់ជានៅពេលដែលយើងផ្ដល់ព័ត៌មានត្រឡប់ទៅកាន់គាត់ឬក៏ទទួលព័ត៌មានត្រឡប់ពីគាត់គឺយើងផ្ដោតទៅលើរឿងរ៉ាវដែលពិតប្រាកដឲ្យ specific កុំវាប្រវែងឆ្ងាយណាអត់ទេឧទាហរណ៍ការផ្ដល់ព័ត៌មានត្រឡប់ពីការងារដែលអ្នកនឹងត្រូវកាត់ប្រាក់ខែគឺប្រើយ៉ាងច្រើន5នាទីជាមួយនឹង memo លិខិតដែលសញ្ញាពី CEO ពី director ពី manager ហើយ you manager you HR manager ឬក៏ you are supervisor just sitting down with your staff and say Mr. A I'm sorry to tell you ខ្ញុំមានការសោកស្ដាយក្នុងការប្រាប់អ្នកទី1អ្នកនឹងត្រូវបានកាត់ប្រាក់ខែជាមួយទី1គឺដោយសារការងាររបស់អ្នកអគ្គវិយាឆ្លើយតបជាមួយនឹងយឺតរបស់អ្នកទី2អីគេក្រុមហ៊ុនរបស់យើងតាក់ទងជាមួយលទ្ធផលចំណូលចំណាយហើយនឹងទី3យើងកំពុងតែកែសម្រួលរចនាសម្ព័ន្ធការងាររបស់ That's it sorry and thank you so much That's it specific behavior Okay ទី2 keep the feedback impersonal ផ្ដល់ព័ត៌មានត្រឡប់នោះគឺជាលក្ខណៈឯកជនមានន័យថាគឺយើងត្រូវមានកន្លែងឲ្យបានត្រឹមត្រូវ treat គាត់គឺជា respected employee គាត់ជាបុគ្គលដ៏គួរឲ្យគោរពគឺយើង treat គាត់ឲ្យបានត្រឹមត្រូវទី3 give the feedback at the appropriate time and place គឺយើងក៏ត្រូវសិក្សាពីពេលវេលាទីកន្លែងបានត្រឹមត្រូវដែរគឺឯគេឧទាហរណ៍ថាជាពេលវេលាដែលគាត់ធ្វើការល្អមានស្នាដៃឬក៏ពេលវេលាដែលគាត់ឯគេកំពុងតែជួបនឹងរឿងវិបត្តិអីផ្សេងៗទៀតដែលគាត់កំពុងតែមានបញ្ហាគ្រួសារអាហ្នឹងបើសិនសំដៅទៅលើ negative feedback គឺយើងត្រូវ appropriate time and place មិនដើរកាត់មុខក្នុងចំណោមបុគ្គលិកថាអូអ្នកឯងទៅបានកាត់ប្រាក់ខែអូអ្នកឯងសែងបាយធ្វើការខ្ញុំប្រជុំនេះឯង See wrong បុគ្គលិកដឹងយើងបានបើមិនដឹងក៏គេអាច identify ឬក៏អាចមើលឃើញថា how poor is your management how poor is your knowledge of management
Tí 4 focus negative feedback on behavior that can be controlled by employee ទៅប្រកបជាថាការផ្ដល់ព័ត៌មានប្លុកអវិជ្ជមានទាំងអស់ហ្នឹងគឺត្រូវបានឆ្លើយតបឲ្យបានត្រឹមត្រូវពីគ្នាអូខេនេះគឺជាទំព័រចុងក្រោយដែលគូចង់ជជែកពីរឿង effective listening មិញហ្នឹងណាបាទអញ្ចឹងសូមអានបន្ថែមខ្លួនឯងតិចទៀតគេនិយាយថា An important ingredient that runs through all good communication is listening. គ្រឿងផ្សំដ៏សំខាន់ដែល runs through all good communication គឺ listening គ្រឿងផ្សំដ៏សំខាន់តាមរយៈនៃការធ្វើឲ្យមានការប្រសើរទងល្អនោះគឺការស្ដាប់ Listening is a skill that can be practiced and learned ការស្ដាប់គឺជាជំនាញមួយដែលអាចអនុវត្តនិងរៀនសូត្របានគោលដៅអ្នកស្ដាប់គឺដើម្បីសិក្សាស្វែងយល់ឲ្យកាន់តែពេញលេញជាមួយនឹងទស្សនៈបុគ្គលិករបស់អ្នកយើងនិយាយពីការងារយើងនិយាយពីកន្លែងការងារយើងស្ដាប់គាត់ស្ដាប់តាមរយៈការផ្ដល់ឱកាសឲ្យគាត់និយាយមុនពេលអ្នកនិយាយក៏អំឡុងពេលក្រោយពេលគឺអ្នកត្រូវតែខ្វល់ខ្វាយពីការឆ្លើយតបរបស់បុគ្គលិករបស់អ្នកនិយាយក៏គេដាក់ដែរថា you know in here give the employee a chance to talk for a while before you say anything ផ្ដល់ឱកាសទៅកាន់បុគ្គលិករបស់អ្នកឲ្យគេនិយាយមុនពេលដែលអ្នកនិយាយផ្សេងៗទៀតទី2 use non-verbal communication ប្រើការប្រសើរទាក់ទងដោយ non-verbal ដោយផ្ទាល់មាត់ be aware of what you communicate with your body your posture and experience and expression can convey your attitudes to what a speaker ត្រូវចូលដឹងថាអ្វីដែលអ្នកប្រស័យតាក់ទងជាមួយនឹងកាយវិការរបស់អ្នកប្រើសម្ដីក៏ត្រូវយល់ដឹងពីកាយវិការបានល្អដែរទេហ្នឹងហើយមានពេលខ្លះទឹកមុខនឹងកាយវិការខុសពីពេចអ្វីនឹងសម្ដីដែលយើងកំពុងនិយាយក៏ថាបានដែរទី3 recognize your own prejudice គឺត្រូវទទួលស្គាល់អំពីគំនិតលំអៀងរបស់អ្នកផ្ទាល់គឺសំដៅទៅលើអារម្មណ៍របស់អ្នកសំដៅទៅលើអ្នកនិយាយហើយអ្នកមិនខ្វល់ខ្វាយមិនចាប់អារម្មណ៍ហើយនឹងមិនចង់ស្ដាប់អ្នកនិយាយជាដើមនោះគឺជាភាពលំអៀងរបស់អ្នកហើយតទៀត listen to understand the underlying feelings ស្ដាប់ដើម្បីស្វែងយល់អំពីអារម្មណ៍ដែលខ្វះខាតដែលកើតឡើងគឺមានន័យថាគឺយើងត្រូវតែផ្ដោតទៅលើអ្នកនិយាយ speaker របស់យើងណាតើគាត់និយាយពីអីហើយយើង quote ប៉ុណ្ណាយើងស្ដាប់បានប៉ុណ្ណាបន្តទៀត don't interrupt កុំរំខានកុំពញាក់ you know like យើងនៅក្នុង communication យើងអត់ talk ទេយើង listen ប៉ុន្តែអំឡុងពេល talk and listen គឺយើង don't interrupt មានន័យថា interrupt តាមរូបភាពអីគឺយើងរំខានភ្លាមយើងបដូរវត្ថុបំណងហើយនឹងប្រធានបទនៃការនិយាយយើងរំខានគាត់និយាយមិនទាន់ចប់យើងកាត់គាត់ឧទាហរណ៍ប៉ុន្តែលើកពីហ្នឹងគឺយើងត្រូវតែ help the speaker express himself គឺយើងជួយជំរុញវិញមានពេលខ្លះយើងថែមន័យចុងយើងបន្ថែមពាក្យចុងអីគេថាបានដែរណាកន្លែងហ្នឹងតទៀត don't judge a person កុំគិតទុកជាមុនសម្រាប់ទៅកាន់បុគ្គលពេលខ្លះគាត់មិនដូចយើងគាត់មិនល្អដូចយើងហើយនោះបើសិនខ្ញុំនិយាយទៅល្អជាងតែយើងអត់ស្ដាប់គាត់ទេមេនឹងខ្ញុំចេះឲ្យមិនស្ដាប់គ្រូទេមិនស្ដាប់យោបល់មិត្តរួមថ្នាក់របស់យើងទេ for example and to not give advice ហើយកុំព្យាយាមផ្ដល់យោបល់ច្រើនពេកគាត់ថាបាននៅក្នុង communication មួយយើងអត់ផ្ដល់យោបល់ទេយើងនិយាយតែពីរឿងកាយយើង talk and listen ប៉ុន្តែយើងអត់ផ្ដល់យោបល់ណាដែលលើសពីអ្វីដែលយើងចង់បានទេណានៅអនគឺ effective listening ហើយចុងក្រោយមេរៀនរបស់យើងគឺទំព័រទី56គឺការឆ្លើយតបជាងគ្រាន់តែយើងស្ដាប់ហើយគឺយើងត្រូវឆ្លើយតបពីព្រោះកាលណាយើងឆ្លើយតបមានន័យថាយើងបានទាញយកអីដែលជាអត្ថប្រយោជន៍អីដែលជាការគោរព interest and respect ទាំងអស់គ្នាអូខេគឺចុងក្រោយគឺដើម្បីឆ្លើយតបអូខេអញ្ចឹង
មានន័យថា emphasize មាន emphasize គឺឲ្យយើងឆ្លើយតបមានន័យថាគឺ put yourself in the other person's shoe គឺយកចិត្តទុកដាក់ជំនឿដទៃហើយយើងព្យាយាមយល់អ្នកដទៃតាមរយៈអីគេស្ដាប់របស់យើងនឹងដើម្បីឆ្លើយតបពីព្រោះជាពិសេសការផ្សាយទៅទូក្នុងថ្នាក់រៀនរបស់យើងកាលណាយើងអត់ស្ដាប់យើងបាត់បង់ការផ្ដោតអារម្មណ៍យើងបាត់បង់ការផ្ដោតអារម្មណ៍ហើយយើងយល់បានតិចណាចឹងសំណួរសួរថាលោកគ្រូបរៀនខ្ញុំ2ម៉ោង3ម៉ោងខ្ញុំត្រូវតែផ្ដោត yes to empathize it means that you need to accompany you need to go with me in the classroom you need to go by you need to get along with your friends your classmates in the classroom that's why you understand try to understand stay focused and your expectation ទី2 validate មានន័យថាយើងត្រូវទទួលស្គាល់ពីចំណេះដឹងរបស់គេថាគេមានអារម្មណ៍យ៉ាងម៉េចដែរគឺយើងត្រូវ check validate គាត់លោកគ្រូអត់ដឹងតែប្រែខ្មែរមិនទេប៉ុន្តែ validate គឺមានន័យថាអញ្ចឹងគឺយើងទទួលស្គាល់ពីអារម្មណ៍របស់គេចំណេះដឹងរបស់គេដែលជាអ្នក speaker របស់យើងទី3 restate what the other person has said គឺយើងត្រូវចេះ quote លោកគ្រូប្រាប់ទៀតថាទៅ restate ហើយ quote អ្វីដែលគេបាននិយាយយើងបាត់បង់អារម្មណ៍យើងអត់ធ្វើអីទេយើងអត់ quote ទៀតយើងអត់ស្ដាប់ទៀតយើងមានតែឆ្លើយតបនឹងគេហើយក៏យើងកាលណាយើងចេះ quote យើង restate មានន័យថាគឺយើង put out the good things the person has done to try to do គូខំព្យាយាមបញ្យល់គូខំចំណាយពេលមកថតយល់ទេគូខំចំណាយពេលមកបង្រៀនមកណែនាំមកបង្ហាញយើងអត់បាន point out the good things ទេគឺយើងអត់បានទទួលផលទេហើយ clarify ask question ដើម្បីឲ្យច្បាស់ការឆ្លើយតបរបស់យើងតាមរយៈការស្ដាប់គឺយើងសួរសំណួរដើម្បីចង់បានព័ត៌មានបន្ថែមពីបញ្ហានោះហើយចុងក្រោយគឺយើងអាច summarize សង្ខេបវាបាន summarize copy ខាងលើគឺសំដៅទៅលើចំណុចមួយដែលត្រូវគ្រប់គ្រងគ្នានៅពេលដែលរៀនចប់ដែលគ្រូតែងតែឧទាហរណ៍អញ្ចឹងរៀនចប់ចុះចដាមកគឺយើងអាច summarize បានថាក្នុងរយៈពេល1ម៉ោងមួយ session 1ម៉ោងកន្លះឬក៏2 session 3ម៉ោងមកហ្នឹងគឺយើងរៀនអីបានចេះអីយើង summarize វានោះហើយបានយើងឆ្លើយតបបាននោះហើយបានទទួលផលអំពីការរៀននោះតែស្វ័យគឺយើងត្រូវតែមានការប្រសើរទទួលដល់ពីចេញពីយើងឬក៏យើងជាអ្នកទទួលជាង responding ក៏សំខាន់ដែរណាបាទអូខេអញ្ចឹងយើងចប់មេរៀនទី5ហើយលោកគ្រូសន្មតថាចប់ប៉ុណ្ណឹងវារៀងលឿនតិចប៉ុន្តែwelcome for any question or your query or your quotation anything លោកគ្រូស្វាគមន៍សម្រាប់សំណួរនឹងត្រៀមសម្រាប់ឆ្លើយសំណួរដល់គុណបងប្អូនទាំងអស់គ្នាអញ្ចឹងថ្លែងគុំលាហើយនឹងជំរាបលាដល់គុណបងប្អូនទាំងអស់គ្នាជូនពរនឹងរីករាយចុងសប្តាហ៍ទាំងអស់គ្នាបាទ Thank you so much អរគុណបាទ Bye bye